្រើជួយវិចារថាអូនប្រស្នេហ៍បងបែរដូចយើងតាំងពីចុងក្រោមស្នេហ៍ស្នងអូនហើយនឹងអូនបាយឡើងពីរូដូចជាស្មងបណ្ដាយកាជីវាចូលចិត្តចូលសេចក្ដីស្នេហ៍សន្យាមកព្រមរូបសង្ហាចិនតាបងនៅតែស្មងជឿចុងបងមិនសាវាស្នេហ៍ហាតែអូនដូចជាក្អូនមិនបាច់ពីគុំពីទេដូចជាមានស្នេហ៍នឹងរៀបរាមានអ្នកណាក្បត់នឹងអ្នកណាហើយបានឆ្លងទៅដល់ក្រោយសូមភក្តិមង្គលសូមនិមន្តសូមអូនយល់ដួងចិត្តបងចូលចិត្តដែរថាបងឯងនឹងស្មោះអូនគាត់ថាបងជាងប្រាប់ប៉ុណ្្នឹងហើយចង់ឲ្យមើលដួងចិត្តបងប៉ុណ្្នឹងហើយដឹងថាបងស្រឡាញ់អូនខ្លាំងប៉ុណ្ណាហើយ
ប៉ុន្តែអត់តន់អស់ចិត្តថាម្ដងជាក្នុងចិត្តបងមានតាអូនឬក៏មានអ្នកណាម្នាក់ទៀតអញ្ចឹងអាចមើលដោយកែវភ្នែកបានហើយស្វែងយល់ដោយចិត្តអោបប៉ុណ្ណឹងមិញតែជាបានដឹងចិត្តខ្លះហើយអោបមិញហ្នឹងដឹងចិត្តដែរប៉ុន្តែត្រូវការមើលកែវភ្នែកទៀតណាចង់ដឹងតែកែវភ្នែកហ្នឹងមើលទៅមានតាអូនអត់យើងត្រូវតែអោបគ្នាឲ្យច្រើនដើម្បីឲ្យបានដឹងចិត្តឲ្យកាន់តែច្រើនចិត្តស្និទ្ធអូហ្នឹងគេតម្រូវឲ្យត្រូវអោបច្រើនអញ្ចឹងដើម្បីដឹងចិត្តណាបងចា